Cú tức chúng nó nơi trong rõ đất và xa chẳng phí bom là phê ní cả ở ẩm phí phước ở bác bó tạo đó bởi chìa bó rốt lùm nơi thán phó đầm nằm xem xếng phần này cháy thay ra chẳng xâm bó nơi đây vinh có bàn rôn nơi phó bác bó nơi khôi khát chả ơn sẵn thức sẵn thuốc phòng đài nè nóng biết còn xuống xa thi ra nạ ca nơi đất chừng chún lục hiên sự thị dốt bàn bác bí thị vị thà kết trầm thang ngay tìm ở phê bà mùi khai tổ lá chẳng គ្រោះទឹកជំនន់នៅទូទាំងប្រទេសកម្ពុជាបានធ្វើឲ្យផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានរងការខូចខាតប្រមាណជាប្រាំមួយរយចិតសិបគីឡូម៉ែត្រអ្នកនាំពាក្យដដែលបានបញ្ជាក់ឲ្យដឹងថាស្ពាននិងផ្លូវទាំងអស់នោះបានប៉ះពាល់ធ្ងន់ធ្ងរដោយសារតែទឹកបានហូរកាត់ទឹកហូរច្រោះនិងទឹកបានហូរផ្ដាច់ជាដើម ជាមួយគ្នានេះនៅចំពោះមុខនៃវិធានការនៃការដោះស្រាយក៏ដូចជាការអន្តរាគមន៍ទៅលើហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ដែលជាសរសៃឈាមដ៏សំខាន់នៅក្នុងការធ្វើដំណើរនៅទូទាំងប្រជាជាតិកម្ពុជានេះអាដាមទេសរ៉បបានត្រីសុនចន្ទថុលក៏បានសម្រេចបង្កើតក្រុមការងារពិសេសមួយដើម្បីធ្វើការចោះត្រួតពិនិត្យនិងវាយតម្លៃទៅលើស្ថានភាពផ្លូវថ្នល់ ដែលបាននឹងកំពុងរងការខូចខាតនេះការបង្កើតក្រុមការងារសិក្សាវិទ្យាតម្លៃនិងធ្វើការជួសជុលឡើងវិញជាបន្តនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានដែលខូចខាតដោយគ្រោះទឹកជំនន់នេះតាមសេចក្តីសម្រេចរបស់ក្រសួងសាធារណការគឺមានខេត្តបាត់ដំបងគឺបានសម្រេចឲ្យរដ្ឋលេខាធិការទាំងអស់របស់ក្រសួងសាធារណការនិងដឹកជញ្ជូនចុះធ្វើការត្រួតពិនិត្យ នឹងវាតម្លៃអំពីផលប៉ះពាល់នឹងការខូចខាតមានដូចជាខេត្តបាត់ដំបងខេត្តសៀមរាបខេត្តបន្ទាយមានជ័យខេត្តកំពង់ចាមខេត្តត្បូងឃ្មុំខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តកំពតខេត្តប៉ៃលិនខេត្តកណ្ដាលខេត្តតាកែវខេត្តកំពង់ស្ពឺខេត្តព្រះសីហនុខេត្តកំពង់ធំនិងខេត្តព្រះវិហារដែលក្រុមការងារនេះគឺធ្វើកិច្ចការទៅលើបច្ចេកទេស ដោយត្រូវពិនិត្យសិក្សានិងវិដំឡៃទៅលើគម្រោងជួសជុលនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានដែលខូចខាតដោយគ្រោះទឹកជំនន់រួមជាមួយនឹងការធ្វើរបាយការណ៍លំអិតអំពីការខូចខាតជាក់ស្ដែងនិងកំណត់នៅតម្រូវការសម្រាប់ការងារជួសជុលនិងស្ដារឡើងវិញឲ្យបានច្បាស់លាស់ដើម្បីអនុវត្តការងារឲ្យមានប្រសិទ្ធភាពទំហំនៃការខូចខាតផ្លូវនិងស្ពានប្រវែង ប្រមាណ670គីឡូម៉ែត្រនេះគឺមានផ្លូវលំមានផ្លូវដីផ្លូវកៅស៊ូស្ពានឈើនិងស្ពានបេតុងផងដែរខ្ញុំសូមជម្រាបជូនដែលថាគ្រោះទឹកជំនន់នេះរដូវវស្សាចុងឆ្នាំ2020នេះបានធ្វើឲ្យប៉ះពាល់ទៅដល់រាជធានីខេត្តចំនួន20ស្មើនឹង149គ្រួសារខណ្ឌដែលធ្វើឲ្យប្រជាពលរដ្ឋ1,400,000ប្រាំបួនពាន់គ្រួសារជាងរងរបបប៉ះពាល់ហើយមាន ប្រជាពលរដ្ឋប្រមាណជា16,600គ្រួសារត្រូវបានជម្លៀសទៅទីទួលសុវត្ថិភាពក្នុងនោះមានប្រជាពលរដ្ឋស្លាប់ចំនួន41នាក់ផងដែរហេដ្ឋារចនាសម្ព័ន្ធដែលត្រូវបានជន់លិចមានផ្លូវជាតិផ្លូវខេត្តផ្លូវគ្រួសារក្រហមផ្លូវលំជន់បត់មានទំនប់មានប្រឡាយមានស្ទឹងជាដើមជាមួយគ្នានោះក៏មានច្រាំងទន្លេ បានប៉ះពាល់ប្រមាណជា2,000ម៉ែត្រផងដែរជាក់ស្ដែងទូទាំងខេត្តទាំង20ដែលរងផលប៉ះពាល់ខ្លាំងជាងគេគឺមានខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យដែលខេត្តបន្ទាយមានជ័យនោះហើយដែលគ្រោះទឹកជំនន់បានញ่อมញីនិងមានការជន់លិចយូរជាងគេហើយក៏ធ្ងន់ធ្ងរជាងគេផងដែរខ្ញុំប្រាប់បណ្ដារាយការណ៍ពីរាជធានីភ្នំពេញ